់ម៉ែវាកូនយើងឥឡូវក៏មកម៉ែខ្ញុំនឹងតាយើងអាចស្គាល់ពីជាមួយចាំរបស់ហើយខ្ញុំមកអាចចង់បានកូនភាសាអ្នកក្រសោះខ្ញុំមកចង់បានកូនភាសាអ្នកមានមិនក៏បបកតែយើងត្រូវធ្វើមកចៅយើងដល់ញាសាវិបាកទៅភាសាអីទៅយើងឲ្យគេត្រាំទឹក3យប់3ថ្ងៃទៅខ្ញុំមិនជឿថាគេធ្វើបានទេគំនិតអមែនអូវៀនងងើយទឹកសំចិត្តដៃខ្ញុំតែចង់បានកូនក្មុំគេត្រូវតែទ្រាំណោះម៉ែវាវាត្រូវមកមួយថ្ងៃទេមែនហើយឲ្យវាមករៀងណាស់ស្បកតែរាវរាវអញទៅវិញអ្នកនាងចាំមនុស្សពោះអាត្រាំទឹកបងមនុស្សស៊ូស៊ូលឺសានតែមួយថ្ងៃទៀតទេមកជួយតាតាំងតែបានសម្រេចហើយចាំខ្ញុំទៅវិញណាអូខេកាយោអូយអញស្រីយ៉ាងម៉េ
បើមានទាំងដៃទាំងដៃហើយហ្នឹងអូរឹតទៅពេលទេអូចាំបងជួយតាមជីវិតអូហើយនិយាយថាម៉េចដៃខ្លួនហើយនឹងវាយប្តី